តោះរៀនភាសាជប៉ុនទាំងអស់គ្នា Minna no Nihongo Lesson 1 Let's start. ចឹងយើងMinna no vocabulary ចាយើងរៀនពាក្យទាំងអស់គ្នាបងប្អូនតា 私私私私ខ្ញុំ あな私たち私たちពួកយើងឬក៏ពួកខ្ញុំ あなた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 អ្នកឯងឬក៏លោក あの人あの人あの人នេះ漢字あの人មនុស្សនោះគាត់នោះអ្នកខាងនោះបើយើងនិយាយពាក្យរៀងគួរសម あの方あの方នេះ漢字あの方ប្រែដូចគ្នាបងប្អូន皆さん皆さん皆さんនេះ漢字皆さんអ្នកទាំងអស់គ្នាណានីណានីមក さんដាក់ឈ្មោះមក さんចាដូច A さん B さん さんលោកអ្នកនាងកញ្ញា ちゃんちゃんនេះសំដៅអ្នកតែក្មេងហៅក្មេងៗជាងយើងវ័យក្មេងចាដាក់ឈ្មោះមក A ちゃん B ちゃんចឹងមក君អានេះណានេះ 君ដាក់ឈ្មោះមកឲ្យ 君សម្រាប់យើងហៅក្មេងប្រុសដែលមានវ័យក្មេងជាងយើង人人ជនជាតិចាបន្តមកទៀត 先生先生先生នេះ漢字先生លោកគ្រូអ្នកគ្រូប្រើសម្រាប់ហៅ教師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 លោកគ្រូអ្នកគ្រូជាមុខរបរ学生学生នេះ漢字学生ចាសិស្សនិស្សិត会社員会社員会社員នេះ漢字会社員បុគ្គលិកក្រុមហ៊ុន社員社員社員នេះ漢字社員បុគ្គលិកក្រុមហ៊ុនប្រើភ្ជាប់ជាមួយឈ្មោះក្រុមហ៊ុនណាមួយមកចាដូច រេ example ABC 社員អីចឹងមកក្រុមហ៊ុនមកក្រុមហ៊ុន ABC ចឹងមកបន្តទៀតពាក្យ 銀行員銀行員銀行員នេះ 銀行員បុគ្គលិកធនាគារ医者医者គ្រូពេទ្យ研究者研究者អ្នកស្រាវជ្រាវ engineer engineer វិស្វករ大学大学大学នេះ漢字វាសាកលវិទ្យាល័យ 病院病院នេះ漢字របស់វាមន្ទីរពេទ្យ 電気電気អគ្គិសនីឬក៏ភ្លើងអគ្គិសនីតមកទៀតនេះ誰誰誰អ្នកណាចាយើងប្រែថាអ្នកណាអញ្ចឹងពាក្យគួរសមរបស់ 誰មានអីដែរどなたどなたどなたប្រែថាអ្នកណាដូចគ្នាតបមកពីមុខហ្នឹងលេខមកហើយ歳歳ហ្នឹងអាយុ歳歳អាយុឆ្នាំចាអញ្ចឹង何歳何歳នេះ漢字របស់វាបងប្អូនចា何歳何歳អាយុប៉ុន្មានហើយចាហើយមានពាក្យគួរសមរបស់何歳ហ្នឹងគឺおいくつおいくつចាពាក្យហ្នឹងក៏ប្រែដូចគ្នាដែរអាយុប៉ុន្មានអាយុបងប្អូនចាអាយុឬក៏ឆ្នាំអីចឹងទៅចាហើយនេះតមកទៀតはいはいはいបាទឬក៏ចាស់តមកទៀតいいえいいえទេមិនមែនទេចូលមកទៀតចា失礼ですが失礼ですが失礼ですがសុំទោសនេះ漢字របស់វាចា失礼ですがសុំទោសお名前はお名前はឈ្មោះអ្នកឈ្មោះអ្វី お名前はお名前はចាដូច "What is your name?" អីចឹងបងប្អូនចាចូលតមកទៀតចាはじめましてはじめましてはじめましてជំរាបសួរどうぞよろしくどうぞよろしくお願いしますបើយើងប្រើតែどうぞよろしくដូចគ្នាប៉ុន្តែវាអត់សូវគួរសមយើងថែមお願いしますទៀតចារីករាយណាស់ដែលបានជួបអ្នកどうぞよろしくお願い。